อเคสวากสู่สดในนักนี้สวากรรมมากัน CB Cycling King จูบจมูยจีงกังในวอลโลวิลมิสเตอร์ปรีมาปีกุสร็อกบาดเมพีมาปีเสียมเรียบบาดตะกายบาดให้หนึ่งย่อมพอแล้วกรรมราแมนแค่นี้คือยืงมีนกังมวยเพื่อการอันบ็อกซิ่งให้หนึ่งรีวิวให้แนทอักเนียมือตะแกคือดังไฮคือจีกองจีทีพอนอเมริกแล้วนี่ยังบ็อกแกหนึ่งอักเนียบาร์อะไรก็จะดำกัดไรควาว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 บาร์แล้วยูเชนมาไอบาร์เคยไต่กลาก็ดังท่ากองนี้คือจีประเภทกองออฟโรดได้บาร์จะมือยังดอกมือตะอักเนียบาร์ให้นวอลโลวิลคาเฟ่ในของได้คือยื่นเมียนแจงเซวากรรมถ่ายต้อมจูลให้หนึ่งจูจูกองบุรูมหนึ่งคาเฟ่ชงเงินของได้บาทให้ตีตังฟันยื่นคือทำแต่ปีโรยปนนอปีโรยแมทปนนอขังทบงสต็อปก็เกบาทมาเล่นซีมเรียบเตรกากองเตรกากลายคาเฟ่อาจมาวอลโลวิลบานอะไรยื่นต่อจมูกกองยื่นบานอะไรนี่ยื่นบานเลิกไอ้กัดประดับดาคือยื่นดอกกองเชนมอนบาทไอ้ยะบาดอาเฮ้ย yes มาดอกเชิงทั้งมวยกลางนี้มือเตยคือรุ่งวงมาเพย์บุ้นบาดมันเมนลมลมโยตะลุยเด้บาดไอ้ยะดอกกองเตยเพื่อตึกบิดลายประบาทโอ้ไอดอลอาวันเชบาทโอ้ yes ดองแก็บบาทดองแก็บก่อจีดองแก็บพันจีทีได้บาทเอาเทระบาดในบาดโลโก้ GT ทีจะยังใช่ปะให้ GT นี่คือกัดมันเจ้าเตคือ Triple Angle คือ Triple Triangle คือจีจุ่มในคีแซลคลังพันตัวพัน GT บาดแล้วได้ยังมือคางมกบาดดอกพละคางแกร่งสักคางมกบาดYes, yes. Triple Triangle Design. ไอ้กองนี้ได้กรมหุ่นฟลายยังใบในพนมเปิงกับพวงแต่โปรโมชั่นพิเศษได้กองนี้บาทต้องใบโรยเตะบาทบาทYes ลายเปลือกสันนะบาทเปลือกตึกประลีจะมวยหนึ่งคิวบาทบลูตอนใต้กรมจะล้ำเลยทำไมยังมันจะนุ่นห้าเปลือกนี่ใบตองได้บาทโดยสารแต่ยังมีปัญหาเปลือกโดยในพนมคิวใหญ่การเปิดพนมใบตองแต่โดยสารแต่ปัญหาเปลือกเติมยังหายทับพนมในจุดพนมคิวบาทหลักคือการบอกสไลด์เราไปลันบางโดยใหญ่เจสนาเนี่ยไปลันเอาดิ้งกบบาทบาทได้นี่ก็ได้เงือบเปียดบาทบาทจุ่มพวกเนี่ยจีฮัตปรามคือเอ็มนะกองมวยนี้บาทแล้วนี่ยังเบาได้บาทเบาได้เบาทองจับจุ่มมวยหนึ่งกอเซ
ฉันฉันฉันบ้านนี่คือ GT Adventure Sport Size M ហើយប៊ូមនេះប៊ូម XCT 30ទៀតបាទ SR Center បាទ2ឆ្នាំនៅឆ្ងាញ់ណាស់ឡើយ2ឆ្នាំសវិសម្ដងឆ្ងាញ់បានយូរបាទឥឡូវនេះយើងចាប់ដើមដោះកយដោះកសេះចេញដើម្បីភ្ជាប់ជាមួយនឹង handlebar handlebar គឺដៃចង្កូតបាទពេលខ្លះក្នុងពីបច្ចេកទេសខ្លះក៏យើងត្រូវការប្រើភាសាអង់គ្លេសលីដែរដើម្បីអ្នកទាំងអស់គ្នាឆាប់យល់បាទហើយអ្នកដំឡើងកង់នេះក៏បាទគឺជាកីឡាករដែរបាទក្លឹបបញ្ចូលប្រណាំង MTB Series បាទឆ្នាំ2020-2021បាទអយើងមិនភ័យទេនៅឆ្នាំនោះយើងមិនតាន់មាន DNF ទេបាទទោះបីយើងកីឡាករប្រណាំងមានពិតបានលេខ1មានពិតក៏យើងត្រូវតែមកធ្វើសំណងដែរទេបាទកុំតែឈឺក្បាលរត់មកច្រើនពេកបាទអញ្ចឹងចាប់ក្នុងវីដេអូនេះដែរគឺខ្ញុំធ្វើតែ unboxing ហើយនឹង install ហើយខ្ញុំនឹងធ្វើវីដេអូដាច់ដែលមួយទៀតគឺ review អញ្ចឹងធ្វើអញ្ចឹងកុំឲ្យក្នុងវីដេអូនេះវែងពេកបាទអ្នកទាំងអស់គ្នាតាមដានយូរខាត់ពេលខាត់វេលាបាទជាប់ចិត្តរួចហើយបាទរួចហើយបាទប៉ុន្តែនៅពេលដែលយើងដាក់កង់ហើយយើងនឹងសេរីវាម្ដងទៀតបាទបាទនេះគាត់យកកង់ខាងមុខដាក់ឲ្យបាទមិនតាន់មើល function វាទេប៉ុន្តែមើលតាមប្រាំងឌីសនេះគឺ Pontec Pro ឯងអូនេះឃើញអសឲ្យបាទគឺ Tech Pro បាទ quick release នៅក្នុងនេះបាទអូថ្ងៃនេះស្ដាច់អូសបាទនេះកាត់ថ្ងៃនេះកាត់ក៏ថ្ងៃមកពីជូនមិត្តភក្តិយើងទៅថៃហ្នឹងកាត់មកវិញផ្ដាច់ខ្ញុំខ្សែជើងបាទបាទហ្នឹងឯងបាទជួបអូសជួបផ្ដាច់បាទកាត់នេះ453អត់4555បាទឥឡូវនៅក្នុងបង់នេះបាទគឺយើងមានឈ្នន់មាន reflector មានរំចាំងហើយនឹង quick release quick release នេះគឺ5x100បាទ QR ហើយនឹងសភៅណែនាំភៅណែនាំមិនបាច់មើលតែខ្ញុំនឹងគេមិនដែរមើលទេបាទបាទហ្នឹងឯងអូ GT លុយណាស់បាទ bicycle owner manual បាទឥឡូវនេះគាត់នឹងចាប់ដើមជិតជាមួយនឹង quick release ដើម្បីដំឡើងហើយបងប្អូនបាទហើយនៅ Volvo Wheel មិនមែនដំឡើងយកលំលំទេបាទកំណត់ standard ឲ្យអ្នកទាំងអស់គ្នាមកអែមបាទពួកយើងសិនអ្នកធ្វើការមួយបារាំង standard ជារឿងចាំបាច់បាទបាទហើយសម្បកកង់នេះស្រួលមែនយើងគាត់តែមើលគឺយើងដឹងថាកាឡាខាងណាមុខខាងណាក្រោយដែរបាទឥឡូវនេះយើងភ្ជាប់គឺយើងមូលអាខាងឆ្វេងសិនបាទយើងបត់អាខាងស្ដាំដើម្បីឡុកវាភ្ជាប់បណ្ដោយបាទអូខេណាងអ៊ីស៊ីអ៊ីស៊ីយើងមើលគាត់បង្វិលបញ្ហាមួយនៃការឡើងគឺការគៀបប្រាំងនៅពេលដែលវាអត់លឺអញ្ចឹងគឺមានតែអាគៀបទេគាត់ install នេះគឺត្រង់ល្អណាស់បាទហើយនៅពេលនេះគឺសូមភ្ជាប់ reflector មួយទៀតមកបាទ reflector ឈ្នន់ហើយយើងអាចតេសសាកល្បងបានហើយបាទជាងកង់ដូចជាពួកពេតដែរធ្វើអីក៏ត្រូវតែសាកដែរធ្វើអីក៏ត្រូវតែតេសដែរមុននឹងបញ្ជូនវាដល់ដៃអ្នកជិះបាទb
ba ឥឡូវនេះគឺបាទអាណារីហ្វិកទ័រនឹងជួយបានច្រើនជាផ្សេងយើងជិះពេលភ្លៀងពេលអីគឺចាំងគឺគេឃើញហើយពេលដែលគេឃើញភ្លើងទៅគឺវាចាំងផ្លេតផ្លេតផ្លេតឲ្យយើងចាប់អារម្មណ៍បាទតែយើងអ្នកបណ្ណាំងយើងមិនត្រូវការទេបាទតែបើយើងជិះលេងទេសូមមេត្តាដាក់ផងព្រោះជាផ្សេងពេលជិះពេលល្ងាចហើយនឹងពេលព្រឹកហើយនឹងពេលភ្លៀងគឺជួយយើងបានច្រើនបាទបាទបាទឥឡូវ reflector ខាងក្រោយបាទឥឡូវចាប់ខាងក្រោយរួចហើយបាទអើអង្គុយផឹកពេលមើលគេធ្វើកង់នេះលុយលេះហ្មងខ្លាចមេប្រើមែនបានឃើញផឹកកាហ្វេអេអូខេអូខេអូខេឥឡូវនៅឈ្នន់មួយទៀតបាទreflector មុខគឺសរ reflector ក្រោយគឺរំចាំងក្រោយគឺក្រហមយើងចុះពីវាដងកែបឥឡូវនេះយើងដាក់ឈ្នន់បាទអានេះស្រួលមែនទេអ្នកទាំងអស់គ្នាមើល left and right left គឺឆ្វេង right គឺស្ដាំហើយការមួលឆ្នាំកង់គឺយើងមួលទៅមុខគឺមួលចូលមួលទៅក្រោយគឺមួលចេញហើយបែរយើងធ្វើដូចនេះព្រោះឯជើងរៀងនឹងធាក់ទៅមុខគឺមានន័យថាស្មើនឹងវារត់ថែមការពីប្រសិនជាវាដាក់ស្នាមមកក្រោយគឺវាធ្វើឲ្យយើងរបូតអញ្ចឹងការនេះគឺជាការគិតខ្លះខ្លះផនអ្នក design កង់បាទតែគេគិតតាំងពី50 60ឆ្នាំមុនហើយបាទនឹងបាទអូបាទជាងជំនាញគឺគាត់ធ្វើតែនឹងដៃទេបាទអូខេអូខេឥឡូវនេះយើងភ្ជាប់ខាងឆ្វេងមួយទៀតបាទโอเคឥឡូវនេះរួចហើយយ៉ាដូចលឺសំឡេងប្រាំងក្រោយបន្តិចបាទឥឡូវនេះយើងអាចតម្លាក់ពី stand បានហើយដើម្បីវាស់វាម្ដងទៀតបាទបាទគឺ10នាទីរួចជាស្រេចប៉ុន្តែនេះគឺដោយជាងជំនាញបើសិនជាយើងមិននេះទេគឺយើងអាចចំណាយពេលកន្លះម៉ោងទៅ1ម៉ោងដែរបាទដើម្បីធ្វើវាឥឡូវនេះយើងតម្លាក់មកក្រោមពេលដែលយើងតម្លាក់មកក្រោមមួយដែលយើងត្រូវមើលមុនគេគឺដៃចង្កូតតើវាត្រូវនៅហើយអានេះគឺវា45ដឺក្រេនៅបន្តែយូរទៅអានេះគឺត្រូវមូវាឡើងតិចមកវិញបាទតើទៅបទូវិញហើយបាទនេះគឺយើងត្រូវការលំគីលេខ4បាទលំគីលេខ4យ៉ាតឹងបន់គេវិញស៊ីនតិចតិចសុំតិចសុំតិចនេះបាទបាទបាទហ្នឹងហើយបាទអូខេឥឡូវយើងចាប់ដើមមូលរត់ទៅវិញហើយបាទបាទហើយនេះគឺអ្នកទាំងអស់គ្នាដើម្បីកុំឲ្យឈឺខ្នងដៃគឺអ្នកទាំងអស់គ្នាដាក់45ដឺក្រេគឺជាជម្រើសដ៏ល្អបំផុតប៉ុន្តែបន្ទាប់មកគឺអ្នកទាំងអស់គ្នាត្រូវវាស់ដោយខ្លួនឯងផ្ទាល់ប៉ុន្តែជា suggestion ផងខាងអ្នកជំនាញកង់គឺ45ដឺក្រេបាទឥឡូវនេះកាត់បានដាក់រួចហើយភ្ជាប់រួចហើយឥឡូវយើងធ្វើដងកែបមួយទៀតបាទដងកែបនៅមូរ៉ោនហើយដងកែបនេះជាសិនខ្ញុំឃើញបងប្អូនមួយចំនួនគឺគាត់ដាក់គឺគាត់អត់ដាក់អាកន្លែងគៀបហ្នឹងនៅអាកន្លែងប្រហោងនេះទេគឺគាត់ដាក់ទៅខាងមុខជាទូទៅជាស្តង់ណាគឺយើងដាក់អាកន្លែងគៀបវានឹងគឺនៅអាកន្លែងប្រហោងនេះបានជាប់ល្អបើមិនចឹងទេវាអាចមានបញ្ហានៅថ្ងៃណាមួយហើយបញ្ហាមួយទៀតដែលខ្ញុំសង្កេតឃើញការជិះបន់បងប្អូនមួយចំនួនដែរគឺគាត់ដកដងកែបវិញពេកអញ្ចឹងគ្រប់ដងកែបទាំងអស់គឺយើងតែងតែដាក់ maximum មានន័យថាកន្លែង maximum ហ្នឹងមានន័យថាយើងអាចដកដងកែបពោះជាងនឹងបានទៀតទេអញ្ចឹងអ្នកទាំងអស់គ្នាកុំប្រើដងកែបឲ្យខ្ពស់ហួស maximum
ទី1បាក់តួទី2គឺគ្រោះថ្នាក់បងប្អូនទាំងអស់គ្នាបាទឥឡូវនេះសូមលោកប្រធានយកកង់ទៅសាបាទបាទអូខេឥឡូវយើងនឹងសាប់អូខេខ្ញុំកាន់ស្នប់នេះគឺប្រើវ៉ាល់អូខេវ៉ាល់នេះវ៉ាល់ Crystal វ៉ាល់គឺយើងប្រើអាស្នប់ពើឃីវយើងបានបើសិនជាវ៉ាល់ធំគឺនៅនេះគឺយើងប្រើម៉ាស៊ីនបាទហើយចំពោះការសាប់នេះទៀតសោតគឺចំពោះការជិះ off road គឺយើងដាក់30 psi បើសិនជិះ on road គឺយើងដាក់40 psi បាទហើយនេះគឺជាស្នប់សាប់ដែលសាប់បានទាំងកង់គក់បានទាំងកង់ភ្នំបាទតែស្នប់យើងធម្មតាគឺយើងសាប់បានតែកង់ភ្នំទេបាទបាទនេះ30 psi ហើយបាទគឺអ្នកទាំងអស់គ្នាដែលចង់ off road គឺដាក់ប៉ុណ្ណឹង on road គឺតឡើងដល់40បាទប៉ុន្តែកង់នេះគឺគេ design ជាពិសេសសម្រាប់ off road ទេជាពិសេសអ្នកដែលជិះលេងប្រេងកូបាទបាទឥឡូវនេះខែនេះមិនសូវមានភ្ញៀវយើងជុំគ្នាបានច្រើនណាស់បាទខែ10យើងចាប់ផ្ដើមនេះវិញហើយហើយខ្ញុំក៏ធ្វើវីដេអូជូនបងប្អូនទស្សនាបានច្រើនដែរបាទអូខេបន្ទាប់ពីជីហើយបន្ទាប់ពីគេកាត់ទីសាហើយខ្ញុំនឹងដល់វីដេអូ review ម្ដងបាទwho testing សាន testing មុនថាសានភ្លក់មុនបាទភ្លក់ជិះមកជុំនេះទៅបាទឥឡូវយើងចែកគ្នាភ្លក់ហើយបាទភ្លក់គឺយើងដឹងពី feeling feeling កង់គឺយើងតែងតែមានគ្រប់គ្រប់គ្នាបាទជិះកង់ធំតែធំអូ size M បង M29បងអាចតម្លាក់កែបានបងបាទ8 10លេខបាទក្រោយ9មក2បាទឡើងមកធំតឡើងមកធំផងបងបាទអូខេកុំភ្លេចជួបខ្ញុំនៅវីដេអូបន្ទាប់ដែលយើងនឹងធ្វើការ review អំពីគ្រឿង Fan GT Avanche Sport បាទអានេះមកមើលទីតាំង Fan Valoville Cafe បាទគឺយើងមានចម្ងាយតែ200ម៉ែត្រប៉ុណ្ណោះបាទខាងត្បូងស្តុបកោះគេបាទខាងនោះគឺស្តុបកោះគេហើយអ្នកនរគ្នាឃើញផ្លា Valoville Cafe នៅហ្នឹងហើយទល់មុខយើងគឺយើងមានមន្ទីរពហុព្យាបាលខេមរៈអង្គរ2ហើយនៅខាងមុខយើងនេះទៀតសោតគឺយើងមានហាងលក់ទូរស័ព្ទដៃ A to Z បាទគឺមានតែដំណោះស្រាយគ្រប់ solution ទាំងអស់បាទហើយនេះគឺខាងក្រោយបងទៅមកជុំបងជិះមកជុំហើយអូខេហើយនេះគឺជាស៊ីក្លូមួយដែលយើងកំពុងឆ្នៃទៅ e-bike បាទរួច 100% ហើយយើងនៅមានរមាក់មួយទៀតដែលយើងនឹងឆ្នៃទៀតបាទអូខេអរគុណចំពោះការទស្សនាជួបគ្នាជាមួយយើងនៅវីដេអូក្រោយទៀតដែលយើងធ្វើការ review បាទអូខេអរគុណបងរិនអូខេ Thank you មេជាង